បងបានយកលុយកក់ខ្លះអត់បានតអូនបាទលុយកក់ចាក់តែប្រេងមិនគ្រាន់អូនបាទ100ពីកចេះមកទៅដល់ស្វាយរៀងអូនឯងមើលនេះក្រែហ្នឹងបងប្អូនមើលក្រែសក្រមបងប្អូនមើលមើលទោះភ្នែកកន្លែងណាបងប្អូនបាទបងប្អូនមើលហើយធៀបថាធ្វើក្រើមក្រើមក្រើមល្មិចយើងបាញ់70%វាប៉ុណ្ណឹងបងប្អូនបាទពេលទិញអត់កំងថាអញ្ចេះថាអញ្ចោះអញ្ចឹងបានថាឈប់រោស៊ីជាមួយពួកអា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 កុកជេនេះបងប្អូនវាគ្មានការទទួលខុសត្រូវទេបាទខ្ញុំឆាតទៅវាថាឲ្យវាវាអត់តបទៀតតែឯងទៅតបរឿងទៀតប្រាប់មើលក្រែ3គ្រឿងនេះខានេះ2ហឹមហើយក្រែឡើងអាឡងស្រាលបងប្អូនហើយមើលហឹមហើយបើថាខ្ញុំធ្វើមិនស្អាតថាមិនធ្វើមិនស្អាតក្រែនេះភ្ញៀវខ្ញុំនៅនៅកបៅគាត់យក30គ្រឿងហើយខ្ញុំធ្វើដាក់ស្តុក40គ្រឿងចូលចិត្ត50គ្រឿងហឹម ហើយអានេះខ្ញុំដាក់អីខ្ញុំដាក់អាឈើចាស់ឲ្យទៀតសល់អឺខ្ញុំខ្ញុំអឺភ្ញៀវខ្ញុំកក់លុយខ្ញុំខ្ញុំធ្វើស្តុកទុកឲ្យភ្ញៀវខ្ញុំហ្មងបាទហើយសក្រមឲ្យបាញ់ពណ៌ល្មិចបងប្អូនធម្មជាតិហ្នឹងបងប្អូនមើលមានសាច់ឆៅមានសាច់ស្អុយណាំមានបាញ់ប្រលប់ទៅណាមកបន្តិចបងប្អូនមើលបាទពេលខ្លះហ่าបងប្អូនបាទយើងរោស៊ីហ៎បាទយើងលំអិតកន្លែងណាក៏ដោយតែយើងខ្សែបគប់ជាមួយមនុស្សដែលគ្មានការទទួលខុសត្រូវខូចទាំងឈ្មោះយើងទៀតហ៎បងប្អូន បាទខូចឈ្មោះយើងទៀតបាទអញ្ចឹងខ្ញុំអឺបញ្ជាក់ប្រាប់បងប្អូនដែរបាទរ៉ូស៊ីកុំរ៉ូស៊ីជាមួយពួកអាកុកជេនេះបាទហ្នឹងហើយបងប្អូនមើលមើលហឹមហឹមក្រែអស់អាឡងស្រាលបងប្អូនបើសិនតែមានបាញ់ប្រលប់កន្លែងណាបន្តិចនេះនេះបងប្អូនមើលមើលឃើញកញ្ចៅឈើសក្រមហ៎ហឹមហើយថាស្ទាបទៅក្រែខ្ញុំក្រើមក្រើមអូបងប្អូនណារឿងខ្លះវាអត់ត្រូវនិយាយតែរឿងខ្លះវាត្រូវនិយាយដែរបងប្អូនបាទព្រោះថាអី យើងត្រឹមត្រូវយើងស្មោះត្រង់យើងដាក់ទៅសួរអាគ្រាស្អាតអត់ស្អាតដូចរូបអត់ដូចរូបអើឈើងត្រូវអត់ត្រូវហើយខុសអីខុសពណ៌ហើយបងប្អូនមើលខុសពណ៌សក្រមអុយបាញ់មិនអុយបាញ់ចេញពណ៌បេងហីហ៎អុយបាញ់ចេញពណ៌បេងអីខ្ញុំលក់6ឆ្នាំមិនដែលមានមានដឹកមកវិញទេខ្ញុំធ្លាប់ម្ដងបាទខ្ញុំរោស៊ីដំបងបាទតាមពិតទៅយើងនិយាយជាមួយភ្ញៀវសក្រមដល់អាអ្នករោស៊ីជាមួយយើងយើងអត់ដឹងអត់ស្គាល់ឈើយើងដំបងដំបងទៅដាក់ឈើឡាំឡាយអូខេដឹកមកវិញដែរ បាទខ្ញុំនឹងខ្ញុំធ្លាប់ម្ដងអានេះលើកទី2នេះតែលើកទី2នេះមិនមែនកំហុសខ្ញុំទេបងប្អូនបាទអត់កំហុសខ្ញុំទេកំហុសអាអ្នកកុកជេបាទហើយក្រែនេះបើអត់យកក៏ខ្ញុំអត់អត់មានបញ្ហាដែរប៉ុន្តែគ្រាន់ថាពេលខ្លះយើងត្រូវនិយាយដែរបងប្អូនបាទយើងត្រូវនិយាយដែរក្រែយើងវាស្អាតបាទបងប្អូនមើលមើលហឹមក្រែប្រាំងឲ្យស្អាតណាស់លើសហ្នឹងហើយក្រែសក្រមឲ្យបាញ់ពណ៌អីបាញ់ពណ៌បេងកើតបាញ់ពណ៌បេងតប្រលប់បាញ់ប្រលប់អាឆ្នាំអឺ អឺប្រលប់កាយ៉ៅពណ៌លឿងទាំងអស់ហើយបាញ់ជះអឡងបាទនេះយើងបាញ់70%ឲ្យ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 ចាំងប៉ុណ្ណាចង់ឲ្យចាំងក៏ចាំងបានដែរតែអត់ប្រាប់ហើយដល់អត់ប្រាប់ទៅបងប្អូនមើលអេបានថាមនុស្សហើយមនុស្សហើយដឹកមិនមែនចិត្តឯណាបងប្អូនបាទពីកចេះទៅស្វាយរៀងដល់ចភូហើយប្រេងថ្លៃផងបងប្អូនហើយខ្ញុំឆាតទៅអត់តបឯងទៀតយីមើលឯងមិនស្មើមិនស្មើគេអញ្ចឹង មកថាអេបានថាពួកនេះបែយ៉ាងរ៉ូស៊ីបងប្អូនបាទកុំសែបគប់អសអាពួកកុកជេហ្នឹងបាទខំលក់ឲ្យវាថោកហើយខ្ញុំអត់ដែរលក់តម្លៃហ្នឹងទេនឹកថាកុកជេយកទៅដាក់បន្តទៀតទុកឲ្យវាស៊ីខ្លះទៅយកទៅឲ្យដឹកក្រែឯងមកវិញខ្ញុំថាអាអត់អីទេអាហ្នឹងជាបទពិសោធន៍អញទេចៅបងប្អូនបាទចង់រ៉ូស៊ីអីក៏ដោយបាទទោះយើងលំអិតមិនក៏ដោយក៏នៅតែមានពេលភ្លាត់ដែរបងប្អូន ភ្លាត់ដោយសារអីភ្លាត់ដោយសារគេមិនមែនភ្លាត់ដោយសារយើងទេអញ្ចឹងឲ្យតែខ្ញុំបាទរក្សាភាពស្មោះត្រង់របស់ខ្ញុំខ្ញុំអត់ខ្លាចនិយាយបងប្អូនបាទយើងរស់ស៊ីយើងត្រឹមត្រូវបាទយើងលយកលុយកក់បើសិនអ្នកឯងថាអេវេលុយកក់ឲ្យខ្ញុំវិញខ្ញុំវេឲ្យទៀតបាទតែលុយកក់គេអត់យកបាទលុយកក់អត់យកប៉ុន្តែគ្រាន់ថាបើសិននេះអ្នកឯងយកលុយកក់ខ្ញុំបាញ់លុយកក់ឲ្យវិញដែរគោម្លេះម្លេះបងប្អូនក្តៅឆេវបណ្ដោយមុនបងថាអត់ក្តៅ តែមកមកឃើញក្រែខ្ញុំអត់ទាន់ឃើញក្រែភ្នែកដល់មកឃើញក្រែភ្នែកក្រែក្រែស្អាតចេះនេះហើយទៅស្អីណាមកប្រអាប់ក្រែខ្ញុំឯណាក្រែខ្ញុំក្រើមក្រែខ្ញុំអីបងប្អូនណាជាងខ្ញុំបាញ់ថ្នាំខ្ញុំសិតតែលំអិតខ្ញុំប្រាប់ថាណែធ្វើអញ្ចេះធ្វើអញ្ចេះតាមខ្ញុំហើយជាងខ្ញុំខ្ញុំដឹងទឹកដៃជាងខ្ញុំមិនមែនចេះធ្វើរួចពីដៃទេបាទមនុស្សខ្ញុំមនុស្សចាយលុយហ៎បងប្អូនបាទមនុស្សចាយលុយមនុស្សចាយលុយចំគោលដៅមិនមែនចាយលុយអត់ប្រយោជន៍ទេណា ជាងខ្ញុំហាប្រហែលក៏ខ្ញុំឲ្យទេជាងទាំងជាងឆ្លាក់ទាំងជាងតម្លើងទាំងជាងបាញ់ថ្នាំទាំងជាងសាឡុងទាំងជាងទូទាំងអស់បាទ ខ្ញុំមិនមែនអាប្រភេទយកមកមួយឲ្យលុយមួយអត់ទេខ្ញុំអត់មាត់ដោយសារអីខ្ញុំអត់ទាន់ឃើញក្រែក្រែងវាក្រើមមែនអត់ហើយយកមកក្រែស្អាតចេះបងប្អូនមើលឲ្យទៅឲ្យប្រអាប់ក្រែខ្ញុំខ្ញុំក្រើមក្តៅក្តៅឆេវបណ្ដោយដល់អញ្ចឹងអានេះកុកជេងឆាតទៅថាវាវាអត់តបទៀតឯតែតបឯងមានរឿងឯងមើលដាក់មុខឯងទៀត